ព្រះអង្គទៅតែបានត្រាស់ដឹងថ្មីថ្មីដែរកាលនោះមានប្រធេរៈ5ព្រះអង្គដែលហៅថាបញ្ចវគិភិក្ខុព្រះអញ្ញាកោដញ្ញៈព្រះផតយៈព្រះវបៈព្រះអសិជិនិងមហានាមណាដល់ពេលព្រះអសិជិនេះជាព្រះអរហន្តណាលោកនិមន្តបណ្ឌបាតព្រះនិមន្តបណ្ឌបាតព្រះសិរីបុត្រនោះគឺព្រះឧបទេសៈលោកឃើញព្រះអសិជិហ្នឹងឃើញនិមន្តបណ្ឌបាតតាមស្រុកតាមភូមិអញ្ចឹងលោកឃើញទេអ្នកបួសនេះដូចជាចម្លែកខុសគេឃើញអញ្ចឹងញាតិញោមឃើញហ្នឹងឃើញស្លៀកពាក់អញ្ចឹងបើកាលណាអត់ដែលមានអ្នកណាស្លៀកពាក់អញ្ចឹងឃើញរៀងប្លែកហ្នឹងមែនទេញោមដូចញោមឥឡូវញោមក្នុងរោងបុណ្យអត់ប្លែកទេព្រោះធម្មតាបើពួកអាត្មានេះប្លែកដែរដូចលើអាចារ្យថាអង្គនោះដូចធ្លាប់ឃើញមកពីកាលមុនស្លៀកពាក់អញ្ចេះឥឡូវស្លៀកពាក់អញ្ចេះមិនទៅចាប់អារម្មណ៍ដល់ស្គាល់អីមិនអញ្ចឹងហ៎ញោមអាត្មាក៏អញ្ចឹងដែរសារអាត្មាស្លៀកពាក់កៅអៅញោមមើលលេងស្គាល់ហើយមើលផ្លែអីដូចធ្លាប់ឃើញអាអូលោកកកដាបែបសឹកសឹកអឺសឹកស្លៀកពាក់អញ្ចឹងបាទឥឡូវដូចនៅលោកអញ្ចឹងលោកអញ្ចឹងណាដល់ព្រះអសិជិហ្នឹងលោកនិមន្តបានបានស្លៀកពាក់បែបអញ្ចឹងឃ្លុំអញ្ចឹងកោតងោលអញ្ចឹងហើយនិមន្តបណ្ឌបាតព្រះឧបទេសៈហ្នឹងឧបទេសៈហ្នឹងលោកតាមហ្មងតាមមើលលោកម្ចាស់អស់នេះបួសចំពោះសាស្តាណាទៅហើយសំណាក់គ្រូណាមើលទៅដូចជាសគុតសគុំមើលទៅដូចជារំទុំឯងនៅក្នុងសំណាក់គ្រូសញ្ជ័យដូចមិនអញ្ចឹងគ្រូដូចមិនបានបរៀនអញ្ចឹងចឹងនេះចំពោះសាស្តាណាក៏ដូចជាសគុតសគុំត្រង់ភ្លឹងអញ្ចឹងញាតិញោមមើលមកលោកនោះដែលតំដងត្រង់ភ្លឹងហ៎ញាតិញោមញាតិញោមអើយញាតិញោមលឺអត់អីហ៎ខ្លាចតែលឺម្ដុំនេះនេះអត់មីក្រូអត់សូវលឺនេះលឺហ៎ញោមលឺហ៎ញាតិញោមមើលមកលោកមើលរៀងត្រង់ភ្លឹងហ៎តើដូចថាដូចអត់មានអញអញៃអីណាញាតិញោមអត់ត្រង់ទេអូនិយាយមើលអត់ត្រង់បាទអត់ទេនិយាយរឿងកាយវិការការដើរការនិយាយការអីវាដូចអត់ដូចប្រសក់ញាតិញោមមានអារម្មណ៍គិតថាអញ្ចឹងហ៎ហ្នឹងសំបីតែឥឡូវពីរអង្គនេះទៅបោះបានប៉ុន្មានថ្ងៃហ៎3 4ថ្ងៃថ្ងៃគាត់ស្លាប់ឥឡូវបើមើលតែពីរអង្គ